បាទ មកដល់ទីនេះ ដូចខ្ញុំនិយាយអញ្ចឹងណា បងប្អូនមានអនុស្សាវរីយ៍មួយចងចាំល្អ បងប្អូនបានសប្បាយ បងប្អូនបានប្រកួតភាពសក្រិតនិងយុត្តិធម៌ បងប្អូនទទួលបានភាពកក់ក្ដៅនៅទីនេះទៀត។ បាទ លើពេលនេះអញ្ចឹង បាទ ថ្ងៃខាងមុខ បើថាមានសប្បុរសជនពុទ្ធបរិស័ទច្រើនហ្នឹង គុណសង5ជាន់មែនណា ខ្ញុំមិននិយាយលេងទេ។ បាទ ឥឡូវយើងបន្តទស្សនាគូពិសេសរបស់យើង បាទ ដែលជាគូទី4សម្រាប់ទុកវែង ហើយជាគូទីបាទ19 បាទ សម្រាប់បាទក្នុងតារាងរបស់យើង ពីជ័យកុមារតេជោសែនជ័យ ខ្សែទឹកខាងក្នុង ម្ចាស់ផ្ទះ។ បាទ ម្ចាស់ផ្ទះយ៉ាងម៉េច កាលពីជើងទី1គឺអត់ល្អទេ ឥឡូវយើងจะមើលជើងនេះវិញមិនដែរ ជាមួយនឹងរតនសង្គមពងពាយអណ្ដែតសែនជ័យ។ បាទ បដូរខ្សែទឹក លទ្ធផលយ៉ាងម៉េច? បាទ សម្រាប់លទ្ធផលយើងរងចាំមើល។ បាទ ខ្ញុំក៏មិនដឹងថាយ៉ាងម៉េចដែរ។ បាទ ឥឡូវមកឲ្យមកដល់ចំណុចនេះ បាទ ខ្សែទឹកខាងក្នុងរតនសង្គមពងពាយ បាទ កំពុងតែធ្វើការ បាទ នាំមុខ បាទ នាំមុខ បាទ ឬប្រហាក់ប្រហែលគ្នាបន្តិចបន្តួចទេ។ បាទ មើលនឹង បាទ ចំណែកឯពិជ័យកុមារដែលចូលសែនជ័យ ម្ចាស់ផ្ទះយ៉ាងម៉េចហើយ? បាទ មកហើយណែ អូយ លបឿនល្អដូចគ្នា មកលេងគ្នាមុខវេទិកាកិត្តិយស។ បាទ ម្ចាស់ផ្ទះគេកំពុងតែដេញហើយ។ បាទ មិនហើយនេះ ពិជ័យកុមារខ្សែទឹកខាងក្រៅ រតនសង្គមពងពី បាទ ដែតសែនជ័យ អីអើយ ចែកគ្នាម្នាក់មួយជើងអើយ។ បាទ អូយ កាលពីមិនទាន់ឧបត្ថម្ភ ធ្វើតម្លាក់ដៃតម្លាក់ជើងហ៎។